្ទះដែលសង់លើផ្ទៃល្មើសច្បាប់កំណត់ត្រូវបានអភិបាលខេត្តកំពង់ឆ្នាំងបញ្ជាឲ្យកាត់ដំបូលផ្ទះថ្មមួយល្វែងស្ថិតនៅក្នុងភូមិសាឆ្នាំងសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងដែលបានសាងសង់លើសពីច្បាប់កំណត់កាលពីពេលថ្មីៗនេះត្រូវបានអភិបាលខេត្តកំពង់ឆ្នាំងបញ្ជាឲ្យកាត់ដំបូលចោលតម្រូវតាមប្លង់ដែលបានកំណត់អាដាមឈួរចន្ទឌឿនបានថ្លែងថាផ្ទះដែលចេញប្លង់កាលពីសម័យអាដាមស៊ូភិរិននិងអាដាមទូចម៉ារីនធ្វើជាចៅហ្វាយខេត្តនោះគឺអនុញ្ញាតឲ្យត្រឹមតែសាងសង់ជាន់ផ្ទាល់ដីតែប៉ុណ្ណោះឥឡូវបែរជាសង់លើសនេះម្យ៉ាងទៀតផ្ទះដែលសាងសង់នោះនៅតំបន់មាត់ព្រែកដែលស្ថិតនៅក្នុងគម្រោងអភិវឌ្ឍន៍ដូច្នេះសាលាខេត្តក៏បានស្នើឲ្យម្ចាស់ផ្ទះដែលមានឈ្មោះហ៊ុនប៊ុនលីកាត់ដំបូលខាងលើចេញដោយស្ម័គ្រចិត្តតើតើត្រង់បញ្ហានេះលោកហ៊ុនប៊ុនលីដែលជាម្ចាស់ផ្ទះបានថ្លែងថាគាត់សុខចិត្តកាត់ដំបូលផ្ទះដែលបានសង់ហើយចេញវិញតែសូមធ្វើដំបូលទៀតជាមុនបន្តិចដោយសារតែគាត់បានជំពាក់ប្រាក់ធនាគារច្រើនប៉ុន្តែយ៉ាងណាក៏ដោយមន្ត្រីសាលាក្រុងកំពង់ឆ្នាំងបានឲ្យដឹងថាតំបន់ដែលគេកំពុងតែសាងសង់ផ្ទះថ្មនេះជាតំបន់អភិវឌ្ឍច្រាំងទន្លេរបស់ខេត្តកំពង់ឆ្នាំងគឺចាប់ពីមុខវត្តយាយទេពរហូតដល់ថ្នល់ដាច់ចុងកោះដោយពុំមានការអនុញ្ញាតឲ្យមានការសាងសង់សំណង់រឹងមាំនោះឡើយដែលហេតុថាពេលអភិវឌ្ឍខាងមុខនាំឲ្យអាជ្ញាធរខេត្តនិងក្រុងកំពង់ឆ្នាំងពិបាកក្នុងការដោះស្រាយ